ាសនិយាយជនជាទីគោរពបន្តមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងស្ថានភាពកូវីដ -19 នៅឯសហរដ្ឋអាមេរិកដោយមនុស្សជាង 37,000 អ្នកទៀតឆ្លងជំងឺកូវីដ -19 និងអ្នកជំងឺចំនួន337អ្នកស្លាប់ក្នុងរយៈពេល1ថ្ងៃហើយក្រោយការបូកសរុបទិន្នន័យបន្ថែមខ្លួននេះនាំឲ្យចំនួនករណីឆ្លងកូវីដ -19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់49,5917ករណីហើយនេះបើតាមទិន្នន័យពីគេហទំព័រតាមដានការរីករាលដាលនៃជំងឺកូវីដ -19 លើពិភពលោក Worldometer នៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 37,586 អ្នកទៀតបានឆ្លងជំងឺកូវីដ -19 ខណៈដែលអ្នកជំងឺចំនួន337អ្នកបានបាត់បង់ជីវិតនៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបញ្ជាក់តាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នាថ្ងៃសៅរ៍ទី27ខែវិច្ឆិកាឆ្នាំ2021ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងកូវីដ -19 សរុបនៅទូទាំងសហរដ្ឋអាមេរិកមានការកើនឡើងរហូតដល់49,5917ករណីដែលក្នុងនោះមានអ្នកបាត់បង់ជីវិតសរុបចំនួន799,138នាក់និងជាសះស្បើយឡើងវិញសរុបចំនួន38,840,000នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងតែរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺមានជាង332,000,000នាក់វិជាបណ្ឌិតអានតូនីហ្វាស៊ីដែលជាអ្នកជំនាញជាន់ខ្ពស់ផ្នែកជំងឺនៅក្នុងសហរដ្ឋអាមេរិកបានថ្លែងនៅក្នុងសប្តាហ៍នេះថាភាគច្រើននៃប្រជាជនអាមេរិកដែលបានទទួលការចាប់វ៉ាក់សាំងបង្ការជំងឺ COVID-19 ពេញលេញពួកគេគួរតែប្រញាប់ប្រញាល់ទៅទទួលការចាប់វ៉ាក់សាំងដូសជំរុញបន្ថែមទៀតហើយដូសជំរុញនេះអាចនឹងក្លាយទៅជាស្តង់ដារថ្មីសម្រាប់ប្រទេសនេះនៅក្នុងការកំណត់អំពីអ្នកដែលបានចាប់វ៉ាក់សាំងពេញលេញនិងជាការឆ្លើយតបចំពោះកំណើននៃករណីឆ្លងយ៉ាងគំហុកឡើងវិញអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ក្រោយបញ្ចប់កិច្ចប្រជុំបន្ទាន់កាលពីថ្ងៃសុក្រសប្តាហ៍នេះបានសម្រេចដាក់ឈ្មោះវីរុសបំលែងថ្មី B.1.1.529 ដែលត្រូវបានរកឃើញនៅអាហ្វ្រិកខាងត្បូងនោះជាផ្លូវការថាអូមីក្រុងនិងចាត់ទុកថាវាជាវីរុសដែលគួរឲ្យព្រួយបារម្ភជុំវិញបញ្ហានេះសហរដ្ឋអាមេរិកបានសម្រេចរដ្ឋបិទការធ្វើដំណើរពីបណ្ដាប្រទេសស្ថិតនៅតំបន់អាហ្វ្រិកខាងត្បូងចំនួន8គូបញ្ជាក់ផងដែរថាកិត្តិកម្មថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021សហរដ្ឋអាមេរិកបានចាប់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបចំនួនជាង454,000,000ដុសដែលក្នុងនោះប្រជាជនចំនួន231,360,000នាក់ស្មើនឹង 70.2% នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដុសនិង196,000,000នាក់ស្មើនឹង 59.2% នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាក់សាំងគ្រប់ដុសនិង37,430,000នាក់ស្មើនឹង 11.4% នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាក់សាំងដុសជំរុញកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ